វាកំស្ងាត់ណាស់អញ្ចឹងយើងលៀនបើអញ្ចឹងយើងធ្វើវានេះមិនអាចត្រូវការ plug in ទេមាន effect នៅក្នុង after effect ស្រាប់ណាអញ្ចឹងយើងបង្កើត new composition មួយនេះយើងដាក់audio ជាមួយ spec true okay តោះមកយើង importsetup background import background ចូល import background import logo logo ហើយនឹងបាត់ playing ហ៎ហ្នឹងហើយដាក់ទៅ Google ហ៎អញ្ចឹងយើងទាញ background ចូលទាញ logo ចូលទាញបាត់ចម្រៀងចូល logo នេះធំពេកយើងអាចស្រូងវាតូចតិច scale វាតូចតិច scale តូចគេចឹងដើម្បីចង់បាន graphic playing ឲ្យបកតាម beat playing យើងត្រូវបង្កើត solid មួយណា solid នេះហើយ solid នេះយើងត្រូវប្រើ effect audio spectrum ចូលណាអស្ណងហើយ solid សម្រាប់យើងដាក់ effect ចូលណាហើយជុំហ្នឹងណា audio spectrum ចឹង solid នេះយើងបង្កើតហើយយើងដាក់ effect ចូល effect audio spectrum នេះណាទីចូលអញ្ចឹងពេលយើង play វាអត់បានមាន graphic play box ចូលដែរតែយើងអត់បាន add play ចូលណាចឹងឥឡូវយើង select ទៅលើ solid ដែលយើងបង្កើតមិញបន្ទាប់មកយើងចូលក្នុងនេះ audio layer យើង select ទៅលើ track audio ដែលយើងចង់ដាក់វាណាយ៉ាសងចឹងសងនេះអញ្ចឹងគ្រាន់តែយើង add ចូលវានឹង auto ណាបុកតាម beat play របស់យើងអញ្ចឹងដើម្បីយើងកែវានេះមាន option start frequency and frequency ណាមាន band វា band វា band នេះយើងប្រសិនបើយើងទាញវាឲ្យកាន់តែតូចគម្លាតវាកាន់តែឆ្ងាយគ្នាណាតែប្រសិនបើយើងទាញវាកាន់តែធំគម្លាតវាកាន់តែជិតគ្នា audio វាឃើញរបៀបនេះវិញណាឥឡូវយើងស្រូងវាតូចតិចតាក់វាហាប់កន្លែងនេះកន្លែង preview ណាឆាសេរីនេះកន្លែង preview ឯងយើងចង់ preview វាច្បាស់ដាក់ pool មកដាក់ហើយល្មមដាក់ហាត់មកតែអានឹងតែកទៅនឹងម៉ាស៊ីនយើងរត់រួចណាម៉ាស៊ីនយើងដាក់ pool ម៉ាស៊ីនយើងរត់រួចវារៀងតែកតិចណាយើង band នេះ band នេះយើងដាក់វាតាមចិត្តយើងចង់បានណាមិនចាំកែតាមឆើពេកក៏បានណាតាមចិត្តយើងឆ្លាញ់យើងចង់បានរបៀបកង់កង់ល្មិចណាហើយកន្លែង maximum height នេះយើងកពស់វាបុកពីផ្លែវាអរវិលាខ្ពស់ទៀតហើយណាណាយើងមិនចាំដាក់ខ្ពស់ពេកទេដាក់ម៉ោមកហ្នឹងអូចូល
situation តាមមកមកវានេះហើយកម្រាស់មកវាណាកម្រាស់វានេះកម្រាស់យើងតាមហមហើយ softness នេះយើងទាញវាស្មើសូន្យមកហើយ color បើសិនយើងចង់បាន color របៀបដេញរបៀបនេះណា color ដេញ7ពណ៌នេះយើងចូលកន្លែង interpolation ទាញវាណាទាញវាទាញកាន់តែកាន់តែច្រើនជុំ color វាពីដេញកាន់តែច្រើនដដែលដែរណាឥឡូវយើងដាក់វាបន្តិចបានហើយដាក់វាប៉ុណ្ណេះបានហើយណាហើយមួយទៀតនេះកន្លែង display option ណា graphic វាមាន digital មាន line មាន analog dot analog line ណាយើងយកជា line វាជាខ្សែចេះវាជាខ្សែចេះវិញណាពេលវា play ទៅវាបុកតាមខ្សែសម្រាប់យកចង់ unstyle ហ្នឹងទេយើងយក analog dot វិញវាជាហើយយើងចង់បានជ្រាប digital យើងដាក់មក digital ណាអូខេឥឡូវយើងចង់បាន digital ណាឆាប់ចង់បានធ្វើជា digital ឥឡូវមួយទៀតយើងចង់ឲ្យ audio ហ្នឹងវាបានមកជុំណាវាធ្វើមកជុំនៃ logo របស់យើងណា audio នេះអញ្ចឹងយើងត្រូវគូស rectangle ជួយឡើងធូរ rectangle យើងយក ellipse នេះលេបគូវាយើង select វានៅក្នុង track solid ហ្នឹងណាតោះយើងគូវាគូវាទៅស៊ីបន្ថែមដើម្បីវាមូលល្អតោះមកយើងចូល tool selection tool ចុចវា2ដងដើម្បីយើងកែវាចុច2ដងលើ line ហ្នឹងតោះមកយើងទាញវាទៅស៊ីភ្ជាប់ទាញវាស្មើនឹង logo យើងបណ្ដឹងណាអញ្ចឹងបើសិនជារូបរាង logo យើងវាមិនជាមូលវារបៀបដូច logo logo ច្រងឬក៏ logo ស៊ីតិចយើងអីយើងអាចវាយក tool នេះគូក៏បានណាគូគូដូចគ្នាណា tool នេះយើងគូចេញជារូបរាង tool នេះយើងគូចេញជារូបរាងដែរតែមានរូបរាងមានស្រាប់ណាគេឡើយយើងត្រឡប់ទៅ solid យើងវិញតោះមកយើងចូល audio spectrum កន្លែងនេះកន្លែង part នេះយើងបដូរវាដាក់ម៉ាស់យើងគូមិញម៉ាស់មួយនេះណាដាក់ម៉ាស់មួយអញ្ចឹងវានឹងអូឌីអូយើងវានឹងមានរូបរាងម៉ាស់យើងគូមិញតែយើងមើលវាវារៀងដាច់នេះរៀងដាច់ហ្នឹងណាដាច់ដាច់ដាច់អញ្ចឹងយើងត្រូវស្រេកន្លែងម៉ាស់ expand នេះទាញវាធំមកវាលេចដាច់ហ្នឹងណាទាញវាធំដាច់ធំមកប៉ុណ្ណាប្រហែលហ្នឹងឲ្យវាធំមកអស់មកធំអូខេអញ្ចឹងមួយទៀត graphic play នេះវាបុកចូលក្នុងហើយចេញក្រៅផងអញ្ចឹងយើងធ្វើនេះយើងធ្វើឲ្យវាបុកថាចេញទៅក្រៅទេអត់មកចូលក្នុងទៀតណាបុកទៅក្រៅនេះអញ្ចឹងវាមាន option វាកន្លែង
អឺសាយសាយអុបសិនណាសិនយើងយកសាយ AB វាបុកចូលទាំងក្នុងទាំងក្រៅណាហើយយើងយក A វាចូលក្នុងយើងបើកយក B វាចេញទៅក្រៅណាអញ្ចឹងយើងយកតែ B យកតែ B បានហើយអញ្ចឹងសិនយើងចង់ឲ្យវាឲ្យវាមានពលឺរបៀបដូចពូម៉ែទៅហៅគីឡូអញ្ចឹងយើងសើចអេហ្វិចមួយដាក់ឈ្មោះគីឡូ G R O W គីឡូទាញយកដាក់នៅក្នុង track នេះវាមានគីឡូចេះមានពលឺណាយើងអាចសរេវាវាពលឺជាងមុនណាពលឺពលឺហ្នឹងហៅគីឡូអេហ្វិចគីឡូសិនយើងដាក់ឲ្យចង់វាដាក់ច្រើនតង់យើងគ្រាន់តែ copy track ហ្នឹងឲ្យបានច្រើនដងមក copy solid ហ្នឹង control d copy វាពីជាន់ណាតោះមកមួយទៀតណាប្រសិនមកយើង copy វាហើយបើយើងកែទៅវាជាន់វា track ផ្សេងញ៉ៃញ៉ៃភ្នែកយើងពេកយើងអាចចូលកន្លែង option នេះ option មួយនេះ option មួយនេះពេលយើងចុចទៅមានថាtrack លើយើងផ្សេងទាំងអស់វាហៃតែទុកតែវាមួយណាយើងចុចនេះណាយើងប្រើយើងបើកផ្នែកទៅ track ដែលយើងកំពុងតែប្រើហ្នឹងឯងណាវា option នេះណាវាផ្ទុយនឹងផ្នែកនេះផ្នែកនេះមានន័យថាវាបិទខ្លួនឯងតែបើ option នេះមានថាវាបិទរបស់គេទាំងអស់វាទុកតែរបស់វាមិនប្រើណាអញ្ចឹងយើងឥឡូវយើងចាំកែតែហ្នឹងយើងបិទ track ផ្សេងផ្សេងចោលអស់ហើយយើងកែតែកែហើយចាំយើងបើកវិញណាចឹងមាន option មួយទៀតកន្លែង duration average ទៀតពេលយើងចុចទៅលើវាណាវាមាន style វាបន្តិចទៀត style វានេះ style នេះពេលយើងចុចទៅយើងអាចកែវាជាមួយនឹង maximum high ណាឲ្យវា maximum high ជាមួយនឹង frequency band ហើយវាចេញចេះបើសិនមកយើងចង់ឲ្យវាកាន់តែខ្ពស់ទៀតយើងដាក់ហៃវាមកហៃវាហៃចង់ឲ្យវាកុំឲ្យវាឃើញកលាចេះវាញឹកបន្តិចយើងទាញកលា frequency band នេះយើងទាញវាខ្លាំងធំវាលែងឃើញនេះវាឃើញកលាញឹកវាជាប់គ្នាវិញណាសិនយើងកែវាហើយយើងបើកផ្នែកវាពេញមកចុចតែនេះអត់វាបង្ហាញទីអស់ទៅវិញដូចថាវាខ្ពស់ពេកចឹងយើងទាញវាតម្លាក់បន្តិចមកឲ្យវាខ្ពស់ជាងអូឌីយ៉ូខាងក្រៅវាអញ្ចឹងដូចថា color វា color វាដូចគ្នាណាកន្លែង interpolation នេះយើងបដូរ color វាឲ្យវាខុសគ្នាតិចមកហើយយើងទាញ audio spectrum ដើមមកវាហៃកពស់វាកពស់ជាងមុនតិចមកកុំឲ្យវាទាបពេកទាញវាកពស់ជាងមុនចឹងមក
្ចឹងយើងអាចឆ្នៃណៃណាឥឡូវយើងចូល copy វាម្ដងទៀតណា copy ម្ដងទៀតតោះមកបិទ track ផ្សេងចោលអស់សិនហើយអានេះយើងយកខ្សែវាយើងយកឲ្យវាបុកមកក្នុងវិញហ្នឹងឧទាហរណ៍យើងចង់បានអញ្ចឹងណាហើយកន្លែង display option នេះយើងអាចដាក់វាជាជាឡាញវិញហើយចេញជាឡាញជាវិញក្នុងហ្នឹងហើយជាឡាញហើយយើងបើកភ្នែកមកវិញទាំងអស់ណាអើនៅអស្ដាច់តែយើងកែណាចាយើងកែឯងណាឆ្នៃឯងឬក៏យកចង់បានវាជាខ្សែយើងចង់បានវាជាដតយើងត្រូវវាដាក់ជា analog ដកវាដតវិញមកហើយយើងទាញកន្លែង frequency band វាកាន់តែតូចមកវាមកទៅវាដតដតវិញហើយអូខេអញ្ចឹងសម្រាប់ option ទាំងអស់នេះយើងកែតាមខ្លួនឯងស្រឡាញ់ណាមិនជួយកែមើលណាវាមាន option ប្រហែលហ្នឹងហើយសិនមកយើងចង់ឲ្យនេះអានេះ track នេះវាកាន់តែគីឡូថែមទៀតយើងអាច copy control D ណា control D ដាក់គីឡូមកចង់ទៀតមកវាភ្លឺវាកាន់តែខ្លាំងណាគីឡូហើយយ៉ាងមួយទៀតយើងចង់ឲ្យ logo នេះវាបុកទៅតាម bit length អញ្ចឹងដើម្បីយើងឲ្យអូឌីយ៉ូនេះបកតាអូ logo នេះបកតាមីតភ្លេងយើងត្រូវមានកូដសរសេរកូដមកជួណាកូដមកជួនេះកូដរបស់ប៉ិននេះនេះមិនតិចទេនេះកូដប៉ិននេះណាតែជើបានសរសេរហើយយើងគ្រាន់ណា copy ទៅផាសទៅមិនប្រើបានទេណាអញ្ចឹងរបៀបប្រើប្រាស់វាមុនដំបូងណាយើងត្រូវភ្លេងរបស់យើងនេះណា track ភ្លេង track បាត់ភ្លេងយើងត្រូវមើលវាណា control C C មើលវាទៅជាកំប្រីកំពុះមួយតឯងគេដាក់ music music ណាដាក់ឈ្មោះ component ហ្នឹង music នេះវាបានcomposition ថ្មីមួយណាឥឡូវចុចទៅលើវាចុចពីរដងតមកយើងត្រូវបំលែង track audio នេះជា keyframe convert វាជា audio keyframe តាមបំលែងពី audio អូខេរួចហើយណាអញ្ចឹងពេលយើងបំលែងវាហើយ effect បំលែងlike right នេះយើងលុបវាចោលយើងទុកតបោះឆ្នេរមកចុចចាក់មកអូខេនេះមិនបាច់លុបទេវាលឺអញ្ចឹងហ្មងណាពេលយើង convert ហើយយើងទុកណាទុកធម្មតាតមកយើងចូល audio spectrum វិញឥឡូវយើងចង់ឲ្យ
ចង់ឲ្យលោកប្អូនចង់ឲ្យក្រាហ្វិកនេះបុកទៅតាមបុកទៅតាម bit play ណាវាលោតទៅតាមដែរណាដូចបៀបនេះលោតទៅទាំងអស់ហ្នឹងណាអញ្ចឹងយើងត្រូវមើលពួកហ្នឹងចូលគ្នាមិនដំបងអូនយក spectrum 1 2 3តោះមកlogo ហើយ background បើសិនយើងចង់ឲ្យវាលោតតាមដែរញាក់តាមដែរយើងមើលវាចូលគ្នាដែរណាប៉ុន្តែនៅក្នុងនេះជឿតែអត់ការយើងចង់ឲ្យ load ក៏ខ្លះស្អាតមកជឿតែឲ្យ load ណាអញ្ចឹងយើងមើលវាចូលគ្នាទាំងអស់ហ្មង control cc ហើយយើងដាក់ដាក់ logo ឲ្យឈ្មោះណា logo អូខេអញ្ចឹងយើងបាននៅក្នុងកំពស់ audio spectrum នេះយើងមានពីរកំពស់មួយទៀតគឺ logo ហើយនិង music ណាគេ logo នេះយើងត្រូវដាក់ effect 1គឺ effect magnify ទាញចូលណាទាញចូលនៅក្នុង logo តោះមកយើង on magnify នេះយើងទាញកន្លែង default ណាមានទាញកន្លែង tracking ណាមាន2នាក់ណាជាងយើងទាញកន្លែង default ណាចាំណាទាញកន្លែង default ទាញវាចូលនេះវាមកនេះឥឡូវអ្វីដែលយើងកែមានតែ2 option នេះគឺទី1គឺសាយយើងទាញវាធំឲ្យអស់ធំឲ្យអស់ណាធំឲ្យអស់មកធំឲ្យពេញ screen បន្តមកកន្លែងនេះយើងទាញវាតូចវិញណាអស់មានស្មើ100កន្លែងនេះកន្លែងនេះដែលយើងត្រូវកំណត់ keyframe វាបុកណាវាបុកទៅតាម bit play ណាឥឡូវយើងកែតែ2ទៀតសាយគឺទាញវាឲ្យធំឲ្យអស់កន្លែង magnification យើងដាក់វា100ណាបន្តមកទៀតយើងពលៀត track ពលៀតចូល effect ចូលកន្លែងនេះ magnification នេះណាហើយយើង copy យើង copy code មួយជួរនេះណា copy code នេះ copy code យកមកហាក់កន្លែងនេះឲ្យវាលោតទៅតាម bit play ណាអញ្ចឹងឥឡូវយើងចុច alt ឲ្យជាប់ចុចទៅលើ keyframe ជាប់ទៅលើ keyframe តោះមកយើងផាស់វាចូលហើយនេះ value bob come នេះចាក់ដាក់សញ្ញាសួរសួរនេះមានន័យថាឈ្មោះ composition music របស់យើងឈ្មោះអីយើងគឺវាយឲ្យដូចអាហ្នឹងណាឥឡូវចាក់ដាក់វា music អញ្ចឹងវាយវាដូច music ដែរមកវាទាញ bit play វិញទៅណាតោះមកទាំងអស់នេះយើងមិនកែទេកន្លែងនេះប្រសិនបើយើងដាក់លេខវាដាក់2ឬក៏3ដាក់វាកាន់តែតូច bit play របស់កាន់តែខ្លាំងណាតូចកាន់តែខ្លាំងវិញនេះចូលដាក់វា3ចុះគេតែប៉ុណ្ណឹងហើយអូអានរឺដីសាដីសាខុសឈ្មោះនេះចូល save music ខុសមាន C មួយទៀតណាគេនេះមិនត្រូវណាញ៉ាំ play អូវាខ្លាំងហើយនៅពេលដែលយើងបំលែង audio នេះហើយជា keyframe ហើយ audio នឹងរៀងបែកតិចហ្នឹងមានស្នាមហ្នឹង
លយើង final គឺយើងធ្វើច្បាស់វិញណាឥឡូវយើងធ្វើតទៀតសិនឥឡូវសម្រាប់ logo ហើយនិង background នេះវាលោតាម beat playing អស់ហើយអញ្ចឹងយើងធ្វើឲ្យកតិចកតិចនេះវាលោតាម beat playing ដែរណាទៀតតិចតិចនេះយើងប្រើ plugin មួយទៀតណាអញ្ចឹងយើង right click បង្កើត solid ចាំតែ solid យើងទុកប្រើពេជ្រទៅលើ track ហ្នឹងយើងបង្កើត solid solid ចំណាក់ particle ពួកតិចតិចហ្នឹងគេហៅ particle ណាហើយយើង search នៅក្នុង class quick and preset យើង search រក particle world particle world នេះ particle world ណាទីយើងដាក់ក្នុង solid យើងទៅបង្កើតមិញតបមកកន្លែង grid នេះយើងដោះវាចេញនេះកន្លែងវាបរិហាញនេះមានស្អីមាន motion path មាន grid មានអីនឹងដោះវាចោលអស់កុំឲ្យវាបរិហាញចុច option ទី1 grid នេះយើងដោះវាចោលអស់កន្លែង bird red នេះយើងទុកវាទៅហើយកន្លែងនេះ long gvt នេះយើងដាក់វាឲ្យស្មើ4បន្តិចណាចាំអត់តចេញអីអស់ចេញណានេះកន្លែងនេះណាអញ្ចឹងកន្លែងកន្លែង producer នេះយើងកន្លែងអវាណាយើងដាក់វាស្មើសូននេះអស់មកអវាអវាចេះចេញមកត្រង់ណាតាមកន្លែង physics នេះកន្លែង gravity នេះដូចយើងរៀនធ្វើលុយចេះលុយអីណាកន្លែង gravity នេះកម្លាំងខ្យល់បក់វាបើសិនមកយើងទាញលេខវាបោកវាធ្លាក់មកក្រោមណាហ្នឹងធ្លាក់មកក្រោមចេះតែយើងទាញវាឡើងលើវាបក់ទៅលើណាតែបើសិនយើងចង់ឲ្យវាត្រង់នេះបក់មកត្រង់យើងដាក់វាស្មើសូនមកដាក់វាស្មើសូនចុះវាមកត្រង់ហើយវាមកត្រង់ចេះ velocity នេះបើសិនមកយើងកាន់តែច្រើនណាវាកាន់តែចុះបើនៅវាអត់តន់វាអត់បកតាម beat playing ទេវាអត់បកតាម beat playing នៅក្នុង particle មកទៀត particle ណា particle កន្លែង particle type នេះយើងអាចបដូរវាទៅជា star ទៅជា set ទៅជា fan sphere dab bubble នេះតែជឿដាក់មិញ motion polygon ណាវាជាឬក៏យើងអាចដាក់ជា cube ក៏បានដែរ cube នេះ cube អញ្ចឹងឥឡូវវាគ្រាន់តែមានចលនាតែវាអត់ទាន់ load ទៅតាម beat playing តែនេះ load តាម beat playing ដែរអញ្ចឹងយើងត្រូវ copy អា code មិញដដែលទេ code មិញដដែលណាយើង save វានៅក្នុងកន្លែង extra នេះ extraeffect camera ហើយយើងសេរីមាននេះមាន rotation មាននេះអូវាអង្គើអូវាអីហ្នឹងអូវាអង្គើហើយវិលអូវាអីណាពេលវាបុកតាម bit play វាវិលអូវា motion ណាអញ្ចឹងឥឡូវយើងកំណត់ keyframe នេះគ្នាយើងចូល particle មួយដែរចូល effect ចូល particle world ចូល extra បន្ទាប់មកយើងចូល effect camera ហើយយើងចុចឲ្យជាប់ចុចទៅលើ keyframe ណាមួយដែលយើងចង់ឲ្យវា load តាមណាហើយចុចទៅលើ rotation y pass ហើយយើងដាក់វាឲ្យចូលក្នុងឈ្មោះនេះណា
speed ហើយអានេះ speed របស់វាខ្ញុំចង់ដាក់វា2ឯងហ្នឹងមួយទៀតណាយើងឲ្យវា rotation az មួយទៀតអញ្ចឹង rotation az មួយទៀតយើងចុចអាឲ្យជាប់ទៅលើ keyframe ហាន់វាកូពីលើមកក៏បានចាំពីនេះដាក់វា5អញ្ចឹងមកហោណាឥឡូវយើងមើល particle នេះវានៅលើ logo ណាអញ្ចឹងយើងទាញវាដាក់មកក្រោមមកដើម្បីវានៅក្រោម logo វិញណាក្រោមបាទហើយនៅពេលដែលយើងទាញវាដាក់នៅក្រោម logo អានេះមិនមែនតែ logo ទៀតវាមានទាំង background ទៀតអញ្ចឹង background កប់លើ logo បាត់ណាចាឥឡូវមានតែអញ្ចឹងទេមើលយើង background នេះយើងដាក់វាផ្សេងគ្នាអញ្ចឹងតែឯងណាចាឥឡូវយើងចុច2ដងទៅលើ logo នៅ background ហ្នឹងបាទមកយើងមក track background នេះ track background ណា background ណាអញ្ចឹងយើងបាត់មកបាត់មកបាត់អស់មិនដែរណាគេឥឡូវ track background នេះមើលណា track background នេះយើងកាត់វាចោល control x កាត់វាចោលបាទមកយើងមកផាស់នេះមកផាស់នេះវិញផាស់វាហើយយើងដាក់វានៅខាងក្រៅគេយល់ណាដូចគ្នាណាគេអាណានទៅលើហ្នឹងគេអត់ណែbackground upload background នេះ upload វិញអញ្ចឹងយើងត្រូវ copy អានេះពីនេះទៅដែរយើងផាស់ទៅលើ keyframe background គេ background លោតតាមអ្វីដែលយើងចង់ឲ្យវាលោតតាមគឺយើងសិត copy ផាស់នេះកូដទាំងអស់ហ្នឹងណាឥឡូវចុចដោយសារនេះវារត់លឿនពេកហ្នឹងសេរីនេះទៀតណាឲ្យវាស្អាតអញ្ចឹង particle នេះវាមុនដំបូងវាចាប់វាចេញណាវាចេញពីតិចទៅច្រើនអញ្ចឹងបើសិនជាយើងចង់ឲ្យវាចេញមកច្រើនភ្លាមយើងគ្រាន់តែរុញត្រែកវាមកមុខទីមកវាចេញណាវាចេញចាប់ដើមចេញដំណោហើយផាត់ខនេះយើងយកអានេះវាអត់ទៅស្អាតទេយើងអាចដាក់វាជាអូកន្លែងចូលកន្លែងផាត់ខផាត់ខយើងដាក់វានេះដាក់ motion polygon ស្អាតនេះឆែកថាកន្លែងនេះជាងសាយវាយើងដាក់វាធំតិចតែវាឥឡូវបើសិនជាយើងចង់ដាក់យើងចង់ដាក់អក្សរដូចដាក់ឡៃនេះដាក់ music ហើយកាលនេះ word ដាក់អញ្ចឹងហើយវាបុកតាមបានយើងគ្រាន់តែនេះកន្លែង logo នេះយើងណា logo នេះយើងចូលយើងទៅសេដាច់ដាក់នៅនេះមកហើយអានេះចដាក់វាដាក់ new sick តាទីបានដល់ក៏ដាក់តែពណ៌ខ្មៅដល់
stroke វាចាំមិនដាក់ stroke វាដាក់ធម្មតាដាក់វាបោះសអត់មិនចាំលេងណាមកថតយើងដាក់ music នៅនេះតោះមកយើងដាក់ pick head music នេះទាញវាមកនេះវិញដាក់cover ជិះមកអានឹងប្រាប់យើងឆ្នៃខ្លួនឯងណានេះគ្រាន់ចាប់ប្រាប់ណាអញ្ចឹងយើងត្រឡប់ទៅ compose នេះវិញវាចូលជាមួយនឹង logo អញ្ចឹងការលោតភ្លេងវាបុកទៅតាមអានេះមិនពីនៅសល់សល់មួយសល់លោកចោតទៅទាំងអស់អត់ទេឈប់បុកទៅវានៅជាប់នេះណាបើសិនជាចង់ឲ្យ background វាលោតាមឥឡូវយើងធ្វើទាំងអស់គ្នានេះ background យើងដាក់ background ជាមួយនឹង effect ហើយយើងចង់ឆ្នៃបន្ថែមណាយើងឆ្នៃបន្ថែមទាំងអស់នេះអម៉ានីហ្វីយករីសតណាមិនយក tracking ទេណាទីដាក់ background តោះមកអ្វីដែលយើងកែគឺបលែងផ្សាយនេះគេវាធំហើយធំអស់ហើយធំតើមកបលែងនេះយើងគេវាដាក់100គេវាលោតវាលោតទៅគ្រប់ណាគេអញ្ចឹងយើងចូលក្នុង background effect magnify magnify finication copy នេះយើងបើសិនយើងដាក់ music ឲ្យហើយទៅ2ចុចអារជាប់ចុចលើ keyframe pass ដាក់5នេះមកបាទតដូចគ្នាណាអសធ្វើដូចគ្នាអញ្ចឹងហើយយើងនៅពេលដែលយើង convert music នេះទៅជា keyframe យើងស្ដាប់ទៅវាអត់សូវច្បាស់ទេអញ្ចឹង final result របស់យើងយើងត្រូវ select វាទាំងអស់មើលវាចូលគ្នាមួយទៀតណាគេត្រូវ CC ហើយយើងដាក់ final final okay នេះសារ final យើងណាយើងបិទភ្លេងចោលយើងចូល project យើងយកភ្លេងស្រីរបស់យើងនឹងទីដាក់ហ្នឹងដាក់ចូលមកគឺជួយរាល់ប៉ុណ្ណាគឺពេញបាក់ឡវិញអាយអាយ
ដាក់តិចទៀតណាយើងដាក់តិចអញ្ចឹងដល់យើងចូលទៅក្នុងកំហុសមួយទៀតណាចូលទៅក្នុងកំហុសនេះតមកយើងវាយតិចចូលវាយតិចចូលដល់ដាក់នៅណាដាក់នេះដាក់ញូ6មកមកមានសិនអូថោដាក់នេះណាហ៊ុនយូសិនអូបណ្ណាក៏បានណាចែកយើងខាងនេះយ៉ាប់តើទៅអត់អីតែប៉ុណ្ណឹងតែមកយើងដាក់ហ្វិចដូចមុនអញ្ចឹងយីដាក់នេះម៉ានីភីទាញចូលតើមកយើងបរិយកន្លែងសាយវេធំបរិយសាយធំហើយយើងទាញកន្លែង manifold question នេះយើងទាញវិញចុងអានេះសវិញទាញសវិញនៅជាប់សវិញនៅជាប់ចឹងមកលើចុងណាសងវានៅជាប់ក្រាក់បាត់សងណោមកស្គ្រីនអេតយើងបាក់តែមកតើយើងនេះសិនចាកូពីកូដនេះចូលសិនកូពីកូដតើមកយើងដាក់ឲ្យវាមានចំណាលោតទៅតាមវិភ្លេងតិចឲ្យជាប់ផាសវាអូខេយើងកំណត់ key frame ទៅលើនេះម្ដងមក scale ម្ដង
ិចអាជាប់ខាស់វាខុសមួយទៀតដាក់ position មួយទៀតអាជាប់ខាស់វាមួយទៀតអត់ទេខាស់វាមួយទៀតធ្វើ style ផ្សេងផ្សេងហ្នឹងយើងច្នៃឯងហ្នឹងហ៎ទីអាចទៅដល់ហ្នឹងហ៎វាទីអាចចង់ឲ្យវាចង់វាវាញ៉ាំថែមហ៎វាញ៉ាំថែមរហូតដល់ចប់បាត់ជំនៀងហ៎យើងចង់ render វាចប់ណាអាណាហើយយ៉ាងចូលមើលបាត់ទៅដល់វាចប់ទៅវិញទៅមកយើងមើលតែឈប់យើងមើលបទចម្រៀង track បទចម្រៀងយើងពីដើមមកប្រហែល2នាទីយើងធ្វើកំភពយើងរៀបចំកំភពទាំងអស់ហ្នឹងឲ្យវាប៉ុណ្្នឹងដែរណាឥឡូវហ្នឹងហើយជប់ជប់ភ្លេចមើលនេះអានេះវា3នាទី24ណាអូខេឥឡូវយើងស្រេចសម្ដៅទាំងអស់ជប់យើងអត់បានចាប់អារម្មណ៍ហ្នឹងអញ្ចឹងសិនធីងវាអត់នេះទេអានេះវិនាទី24អញ្ចឹងនាទីវា03ណាហើយ18ដាក់ត្រូវគេផងវាមកតែ18 select វាទាំងអស់ copy មកហើយចាំយើងពេលយើងកែមួយពេលយើងកែមួយយើងត្រូវនាទីវាតែឥឡូវយើងទីអត់ជាប់ដោយសារកំពុះដើមវានៅតិចណាអញ្ចឹងឥឡូវយើងចូលមើលនេះមួយទៀតហើយកែវាទៀត right click compose sensitivity អូខេហើយហើយនេះ right click compose sensitivity copy វាទៀតហើយយើងទាញពលិតវានេះទីវាទីផុតផុតមកដល់បើយើងចង់កែ compose ហ្នឹងកែវាហ្នឹងណា right click compose sensitivityទី24វិ10 second អញ10 នេះ final របស់យើងទាញវាវិញតែមកចប់ណាប៉ះនឹងចប់វាឲ្យយើង save វិសាវាអសូយើងអសូ6ណា save ហើយបើហាជាវាអត់តែម្ដងអត់ទេណា
ដោយសារវារ៉ាន់អូឌីយ៉ូវែងពេកនៅក្នុងអាប់ទេវិចអូឌីយ៉ូវែងអញ្ចឹងយើងវារ៉ាន់អត់អស់ទេមានតែយើង select វាបន្តិចនេះ select វាណា select វាបន្តិចនឹងបានហើយយើងបានវាអានេះបើរ៉ាន់ពេញទេវាអត់ទៅអត់រួចស្រ័យទៅលើកុំព្យូទ័រយើងតែនេះវាមិនកំណត់នាទីនេះមកចៃហើយប៉ប៉ណ្ណឹងមានអ្នកយល់ទេមើលមើលវីដេអូតិចយល់ហើយគេថាយល់ណាមើលវីដេអូយល់ហើយរបៀបព្រេនដល់ចេញហ្មងណាអញ្ចឹងបើសិនមកយើងចង់នេះនៅក្នុងកម្ពុជាយើងមាន3នាទី24វិនាទីបើសិនមកយើងចង់រេនដទាំងអស់នេះគេហៅ selection វានេះនេះណា selection យើងចង់ select ពីត្រឹមណាដល់ត្រឹមណាវារេនដពីត្រឹមណាដែរណាចាឥឡូវបើសិនយើងចង់រេនដពីមុខនេះយើង select វាមកយើងឧទាហរណ៍បើសិនចង់រេនដត្រឹមនេះយើងចុចshortcut B បាននេះ B មកវា select ហ្នឹង B វា select ខាងមុខ B ណាអញ្ចឹងខាងក្រៅយើងចង់បញ្ចប់ត្រឹមណាយើងចុច N នេះ selection អញ្ចឹងពេលវា render ពីត្រឹមនេះដល់ត្រឹមនេះដែរអញ្ចឹងអាពួកផ្សេងមកបាន select នេះគឺវាអត់ render ចេញណាអញ្ចឹងឥឡូវយើងចង់ render វាពីមុខទៅអញ្ចឹងយើងដាក់ cursor អស់មកដល់មុខចុច slot B តោះមក render តែបន្តិចបានទេ render ពីឧទាហរណ៍ render មកនាទីចោលណាមិនទីណាមិនទីចោលតែយើងចុច N មកវិញមកដើម្បីវាសម្លេចខាងក្រោយអញ្ចឹងយើងចូល file export add to media encoder quiz ແລະຈະຢູ່ໃນ file ຂອງຫນ້າອញ្ចឹង add វាមកទូមកវាចូលអានឹងវាព្រោះដោយសារវាបើកកម្មវិធីមួយទៀតនេះបើកកម្មវិធី encoder នេះមួយទៀតអញ្ចឹងអានេះពេលយើង add ចូលហើយវាចេញចេះណាមែនចេញចេះចានេះយើងយក default វាហ្មងក៏បានដែរបើចាំស្រីទេហើយបែបនេះយើងយក output ចាក់ដាក់វាអូ audio spectrum ចាក់ដាក់ final result នេះកន្លែង render ណាយើងស្រីវាហើយចុចកន្លែងនេះសញ្ញា play នេះ render នេះមក render ចេញrender ហ៎ងាយតិចជាងអូរៀនយើង render មកបត់ប្រហែលជាខ្ទង់5 10នាទីនេះមិនដឹងបន្តហើយ render មកបត់ហើយចូល render មួយនាទីនេះមួយនាទី
តំបន់មាន3នាទី3ទីកន្លែងដល់ហើយនេះ render 1នាទីនេះអត់បាន render ផលិតដល់មកចប់បត់ទេ render 1នាទីពីបត់ទី3ដល់ទេឥឡូវ render 1នាទីចង់ដឹងប្រហែលនាទីនេះណា render 1នាទីចង់ដឹងវា render ចេញប្រហែលនាទីដែលយើងត្រូវការមកទៀតមានវាមាន time reminding វាអូ10នាទី3នាទី5នាទី render 10នាទីអញ្ចឹងមើល3នាទី render កន្លះម៉ោងកន្លះម៉ោងជាងតែនេះ render 3ម៉ោងប៉ុន្តែនេះគាត់ណា reminding វាទេវាមិនប្រកាសទេចាំមើលវាជាក់ស្ដែងវាមិនតបប៉ុណ្្នឹងទេ